ជំរាបសួរមេដាបៃដានិងអាណាព្យាបាលយើងមកជួបគ្នាជាថ្មីម្ដងទៀតហើយជាមួយនាងខ្ញុំកាយសេរីជាគ្រូបង្រៀនមកពីវិទ្យាល័យអនុវត្តហើយថ្ងៃនេះដូចជាសពដងយើងនាងខ្ញុំបកស្រាយទៅលើមុខវិជាផ្នែកដីនិងបរិស្ថានវិជាណាក់ទី12សួស្ដីបងប្អូនសុខសប្បាយជាទេជាពិសេសបងប្អូនទី12ណាចាយើងមកជួបគ្នាជាថ្មីម្ដងទៀតហើយសូមយកសភៅយកអីមក រៀនវានីថាមកកាត់ត្រាមអីផងណាចាជួបគ្នាម្ដងទៀតនៅក្នុងជំពូកទី2ដល់ដែរសកលមេរៀនទី1និយាយអំពីភពផែនដីយើងប៉ុន្តែយើងបន្តទៀតណាចាអញ្ចឹងថ្ងៃមុនអ្នកគ្រូបានវានីថាអឺអ្នកគ្រូដាក់កិច្ចការឲ្យប្អូនទៅអីគេទៅមើលសង្កេតមេឃទៅអីណាចាអញ្ចឹងប៉ុន្តែមុនចាប់ដើមសង្កេត អឺអ្នកគ្រូមរឹកមេរៀនតိတ်សិនណាចាថាថ្ងៃនឹងយប់នេះមូលហេតុអ្វីបណ្ដាលឲ្យមានថ្ងៃនឹងយប់ណានៅលើផែនដីយើងកាលពីម៉ោងមុនអ្នកគ្រូពន្យល់ហ្នឹងចានិយាយនេះឃើញចាក់ស្ដាយរាល់ថ្ងៃយើងតែម្ដងនេះឥឡូវហ្នឹងថ្ងៃអឺម៉ានម៉ោងទៀតវាយប់អញ្ចឹងតើវាកើតឡើងដោយសារអីចាអញ្ចឹងថ្ងៃនឹងយប់លើផែនដីរបស់យើងគឺកើតឡើងដោយសារចលនាមួយយើងហៅថាចលនានឹងវិល នឹងវើខ្ញើមកនេះថានគឺជល់ណានតែផែនដីវើជុំវិញខ្លួនខ្លួនឯងតែមិនដាល់មានថ្ងៃនឹងយប់នឹងចាមួយទៀតតើនៅពេលណាដែលអត្តកោខាងជើងយើងមានរយៈពេលថ្ងៃវែងជាងពេលយប់ចាតើនៅពេលណាដែលអត្តកោខាងជើងយើងមានរយៈពេលថ្ងៃវែងជាងពេលយប់អានេះវាតាកតងនឹងចលនារបស់ជុំយើងកាពីម៉ោងមុនអ្នកគ្រប់បង្ហាញយើងណាចាមើលដោយសារអី ចានៅពេលណាចាស្ដៀងចម្លើយរបស់អ្នកគ្នាកើបានន័យថានៅពេលដែលយើងអត្តកោខាងជើងយើងមានរយៈពេលថ្ងៃវែងយើងយប់នៅពេលដែរអត្រេរបស់ផែនដីយើងនឹងគឺវាងាកទៅណាងាកទៅរ៉ព្រះតិតចាបានន័យថាអត្រេរបស់ផែនដីនៅផ្នែកខាងជើងនឹងវាងាកទៅរ៉ព្រះតិតចូលរ៉ព្រះតិតអញ្ចឹងធ្វើឲ្យផ្នែកខាងជើងទទួលបានពន្លឺថ្ងៃច្រើនអញ្ចឹងរយៈពេលថ្ងៃក៏កវែងដែរ ចាអញ្ចឹងយើងចូលមកដល់ចំណុចអ្នកអ្នកគ្រូអាយប្អូនទៅសង្កេតមេឃ2 3ថ្ងៃជាប់គ្នាមួយហើយមិនចាំមកជាប់គ្នាក៏បានដែរម្លងម្លងក៏បានដែរបានឃើញអីខ្លះដែរមើលពេលយប់ហ្នឹងចាអញ្ចឹងមើលសកម្មភាពបងអ្នកมันបានសង្កេតទេបើអ្នកសង្កេតយើងដឹងហើយថាយើងឃើញអីខ្លះបើអ្នកណែបានសង្កេតអ្នកគ្រូមានរូបភាពឲ្យមើលចាមើលយើងឃើញអីខ្លះនៅក្នុងរូបនេះចោះថាមេឃមួយអឺ ថតនៅពេលយប់ប្អូនឃើញមានអីខ្លះនៅនឹងនេះស្អីខ្លះអាភ្លឺៗនឹងចំណុចភ្លឺៗគេហៅអីតែងតៃយើងតែងទៅហៅទាំងអស់គ្នារ៉ោដដងយើងហៅថាអីកាយស្គរណាអូកាយកាយចា៎អញ្ចឹងយើងអាចមើលឃើញកាយនេះនៅពេលយប់មៃសាលាអរយើងអាចមើលឃើញអង្គមួយចំនួនដូចជាអីគេពេលខ្លះប្អូនឃើញមានដូចជាអឺមានឃើញដូចជាប្រះចានជាពិសេសពលឺពេលយប់ តែផ្ដោតជាពលលើឲ្យយើងនឹងនៅថ្ងៃខ្លះយើងឃើញយើងអាចមើលគ្នាឃើញទៅយប់នោះរៀងព្រៀលនោះគឺរៀងមើលឃើញប្រច័នខ្លះទៀតយើងមើលឃើញអង្គភពផ្សេងផ្សេងទៀតហើយអត្តរាជាច្រើននៅគ្រូនិយាយមិញនឹងឯងគឺមានអីគេតែយើងថាយើងមើលឃើញផ្កាយនឹងឯងណាចាឃើញផ្កាយជាច្រើនមួយទៀតបានអ្នកខ្លះបានសង្កេតមេឃតាំងទៅយូរទៀតស្ ياب មកគលៀមមកខ្វាច់ទៅនឹងឃើញមានស្អ្វីពលលើធ្លាក់ពីលើនៅក្នុងអាកាសនោះស្ ياب ទៅមួយឆ្នូតរលត់បាត់ទៅវិញ ចឹងអានឹងគេហៅថាទេពទេពសយុទ្ធណាខ្មែរខ្មែរយងអូឃើញយកកាយភ្លាក់មានអាឆ្នោតនោះអ្នកខ្លះទៀតប៊ងស៊ូងអីដូចជាក្នុងដំណើររឿងអីគេស្តាយនឹងប៊ងស៊ូងសុំអីចឹងណាចាអានឹងគេហៅថាទេពទេពសយុទ្ធចាចឹងវាអាចឃើញអីផ្សេងផ្សេងទៀតនៅក្នុងហ្នឹងណាលើមេឃនឹងដាយបងអូនជាយើងសង្កេតចាចឹងនេះអ្នកមើលរូបមួយទៀតអ្នកគ្រូដកចេញពីកសូរបស់ខ្សងបកឋានសង្គមសម័យថាប្អូនដេកនៅ ក្នុងតង់អីនៅរំបွန်ភ្នំឬຫມាត់សមោតអីយ៉ាងទៅសង្កេតទៅលើមេឃអីយ៉ាងទៅបងអូនឃើញនេះសត្វអាងឯត្រូវឃើញណាចាអាចមើលឃើញកាយឃើញនេះមានមិនត្រមទៅកាយឯខែខ្លះទៀតគូយើងឃើញមានមួយចំហៀងនោះមានដូចជាពពកធូលីអញ្ចឹងឡើងក្រាស់វិញនេះវិញអញ្ចឹងឲ្យមានផ្សាយផ្សែងឲ្យមានកាយច្រើនកន្លែងហ្នឹងគេហៅថាមីគីវេនេះឬក៏យើងហៅថាមីគីវេ ទិនឬកទលេមីគីវេកន្លែងហ្នឹងគឺមានកាយច្រើនចាហើយមានផ្សែងមានពពកធូលីស្មានច្រើនដែលងាយនឹងកាត់កាយថ្មីណានឹងនេះចាអញ្ចឹងយើងចូលមកនេះអ្វីដែលយើងអាចសង្កេតបើមើលប្អូនសង្កេតឃើញនឹងអ្នកគ្រូដែរអត់ចាំចាអញ្ចឹងយើងចូលមកមេរៀនយើងវិញគឺយេអំពីសកលហ្នឹងមេរៀនផ្នែកໃດយើងតតដដែលអញ្ចឹងយើងចូលមកដល់ចំណុចទី2យើងយេអំពីចលនាស្វាមេជ 2.1ចលនាប្រចាំថ្ងៃ2.2ចលនាប្រចាំឆ្នាំតើចលនាប្រចាំថ្ងៃនិងប្រចាំឆ្នាំខុសគ្នាមិនហិចស្វានលើវិញមិនហិចយើងនឹងស្គាល់គ្នាយើងនឹងរៀនជាមួយគ្នានៅម៉ោងនេះណាចាអញ្ចឹងឥឡូវមុនចាប់ដើមមេរៀនធម្មតាយើងត្រូវមានអវ័យឬគ្រូបោកចាក់ប៉ុនបងចង់ឲ្យបងអូនចេះចានេះទី1គឺបងអូនអាចកំណត់និយមន័យតារានិកោនៅក្នុងនេះបងអូននឹងរៀនស្គាល់ បងអូនអ្នកគ្រូជឿថាបងអូនផ្អាក់សម័យឥឡូវនេះប្រហែលជាអ្នកខ្លះស្គាល់ពាក្យតារានិកោនឹងច្រើនហើយដែលយើងហៅថាស្តារសានេះចាមានដូចជាអីកូនភ្លុះឬអីចឹងទៅឬក៏កោឈ្មោះលយឹងទៅចាគេនាំគ្នាទោះទីតាតាមតារានិកោនឹងអញ្ចឹងបងអូនអាចកំណត់និយមន័យបានស្អីដែលហៅថាតារានិកោនឹងណាបន្តមកទៀតបងអូនបង្ហាញអំពីការប្រែប្រួលប្រចាំថ្ងៃនិងប្រចាំឆ្នាំនៃចលនា ដែលអាចមើលឃើញរបស់ស្វាមីពេជ្រអត់ដែលនៅគ្រូបង្ហាញមិញហ្នឹងចាយើងនឹងរៀនជាមួយគ្នាមួយទៀតបន្តស្មារតីបងប្អូនឲ្យចូលចិត្តសិក្សាស្ដៅជ្រាវវិបត្តិពោតដែលនៅជុំវិញយើងហ្នឹងណាឃើញប្រច័នឃើញកាយឬកឃើញអាទេបចុះមិញហ្នឹងវាកើតអត់ដោយសារអីចឹងបងប្អូនសង្កេតជាមួយចូលចិត្តសង្កេតរឿងអ្វីដែលផ្លែផ្លែកនៅលើនឹងណែណាចាតកតងផ្ទៃមេឃហ្នឹងដែរឬនៅលើផែនដីយើងដែរចាចឹងយើងចាប់ផ្ដើមចូលមេរៀនយើង តែមួយយ៉ាងពីភពផែនដីយើងតហើយចំណុចចាល់ណាស្វាមមេឃអញ្ចឹងស្អីទៅដល់ស្វាមយើងហៅថាស្វាមមេឃសូមបងអូនសង្កេតរូបនេះបងអូននេះភាពដូចជាយើងកន្លែងចំណុចនេះដូចជាយើងម្នាក់ដែលយើងអុយនៅលើដែលយើងនៅលើផែនដីយើងតែពេលថ្ងៃយើងមើលឃើញទេដោយសារពន្លឺព្រះអាទិត្យវាបាំងស្វាមមេឃយើងមកជាជាងទៀតអញ្ចឹងយើងឃើញនៅពេលយប់ឧទាហរណ៍បងអូនពេលយប់ឡើងឆោចំណុចហ្នឹងបងអូនមើលទៅលើមេឃ ប្អូនហាក់ដូចជាឃើញអីគេមកកណាត់យឺនោះមានសត្វប្រកាយអីដូចជាកលោមែនទៅជំនួយយើងអញ្ចឹងអញ្ចឹងអាហ្នឹងគេហៅថាស្វាមមេឃចានេះយំនៅពៀចានេះបងប្អូនសង្កេតនៅលើមេឃទាំងអស់ហាក់ដូចជាយើងស្ថិតនៅក្នុងដោ1យ៉ាងធំនេះជាដោ1យើងនៅចំណិតកណ្ដាលហើយ អូនមានន័យថានេះដូមគឺជាអីសន្តានក្រឡោមដោយពាក់កណ្ដាលរង្វង់នេះតែយើងធៀបមកលឺមេឃយើងយើងមើលអង្គុយទៅយើងឃើញដូចតែមេឃជុំវិញយើងមកកណាត់រង្វង់ចឹងដែរហ្នឹងគឺសំរៀងបែបនេះអញ្ចឹងហ្នឹងគេហៅថាដូមណាហើយបន្តមកទៀតអឺដូមហ្នឹងគេហៅថា sphere sphere មេឃដូមវារាងក្រឡោមដូចមកបាល់មកកណាត់ចឹងប៉ុន្តែ sphere មេឃគឺ តាព័តជំន ুই នឹងដែរយើងហៅថាស្វាមេណាចាគឺជាស្វាមប្រដិទ្ធជំន ুই ផែនដីយើងច្បាស់ស្ដែងវាមិនមែនមានរង្វង់អញ្ចឹងព័តជំន ুই ផែនដីយើងទេមិនមែនទេប៉ុន្តែអ வை យើងមើលឃើញទាំងអស់ហ្នឹងវាប្រៀបដូចជាដូមនឹងអញ្ចឹងរង្វង់កលុំនឹងអញ្ចឹងណាចាហើយវាមានប្រយោជន៍ទៀតគេស្វាមេគ្រាន់តែស្វាមគម្ឫដើម្បីងាយស្រួលពោរមៀពីអីគេទីតាំងនឹងចលនានៃអង្គនៅលើមេឃណា ពូបើយើងមើលទៅយើងឃើញផ្កាយឃើញប្រច័នឃើញអីចឹងអញ្ចឹងវាគ្រាន់តែជួយយើងងាយស្រួលពពណ៌នេះពីអង្គទាំងអស់នឹងវានៅទីតាំងកន្លែងណាកន្លែងណាអ៊ីចឹងទៅណាចាយើងចូលចំណុចមួយទៀតយើងនិយាយអំពីចរណាស្វាមមេឃតែមុនចូលយើងត្រូវដឹងនៅលើស្វាមមេឃហ្នឹងយើងដឹងយមណ័យពាក្យមួយចំនួនសិនអឺស្វាមមេឃហ្នឹងនៅលើស្វាមមេឃមានផ្កាយជាច្រើនអញ្ចឹងអឺបានន័យថានៅក្នុងនោះដែរគេបាន ຈັດឈ្មោះបណ្ណេថាក្រមផ្កាយមួយមួយហ្នឹងចែងជារូបរៀងអីមួយដែលគេហៅថាតារានិកោជំនាន់បើយើងមើលផ្កាយទូទៅវិរុមវាមានផ្កាយច្រើនអញ្ចឹងមនុស្សសម័យដើមគាត់បានសង្កេតឃើញក្រមផ្កាយគាត់បានធ្វើការគុំរូបរៀងនៃផ្កាយទាំងអស់ហ្នឹងចែងជារូបរៀងអ្វីដាក់ងាររូបចែងជារូបរៀងដូចជាវត្ថុមនុស្សឬក៏សត្វអញ្ចឹងគាត់ហៅផ្កាយមួយមួយថាជាអីគេនេះណា ជាតារានិកោចំនៅក្នុងនឹងដែរតារានិកោកាលពេលហ្នឹងមានឈ្មោះមានប្រហែលការតារានិកោពីសម័យមុនហ្នឹងគេដាក់មានចំនួនប្រហែលជា48តារានិកោហ្នឹងចាតែយើងហៅថាអ្នកទាំងអស់នេះតែងតែស្គាល់ថាសុរយាសានសុរយាសានហ្នឹងឲ្យឧទាហរណ៍នេះតារានិកោមានឈ្មោះផ្សេងផ្សេងទៅតាមការមើលឃើញរបស់អឺវបធននីមួយនីមួយបានន័យថាប្រទេសផ្សេងគ្នាគេដាក់ឈ្មោះផ្សេងផ្សេងគ្នា ចឹងឥឡូវខ្ញុំឧទាហរណ៍ឲ្យដារានិកមួយប្រភេទនេះឈ្មោះថាដារានិកភិសាវិអូរីយ៉ងណាភិសាទូទៅប៉ុន្តែខ្មែររបស់យើងវិញហៅដារានិកមួយនេះថាកាយាមអ្នក꽌ប៉ុន្តែនៅជប៉ុនវិញគេឲ្យឈ្មោះថានេះឃើញយូរមានរឿងមិនដែរពួកហ្នឹង3.7 ចឹងវាប្រៀបដូចជា score ចឹងគេនៅជប៉ុនគេហៅថាកាយ score ចាដល់ពេលក្រិចវិញគេហៅថាព្រៀនប្រមាញ់ប្រៀបដូចជាអ្នកចំបាំងចាគេហៅព្រៀនប្រមាញ់ចឹងម៉ែអ្នកគ្រូប្រាប់ថានេះតារានិកោមានឈ្មោះផ្សេងផ្សេងគ្នាទៅតាមវប្បធម៌រៀងៗខ្លួនណាចានេះឲ្យគេហៅថាតារានិកោនឹងចឹងយើងចូលចំណុចមួយទៀតសង្កេតពីចរណាស្វេមិកប្រចាំថ្ងៃមិញដល់អ្នកគ្រូឲ្យយើងសង្កេតមេឃពី3ថ្ងៃអាហ្នឹងគេហៅថា ចរណាសវាមេប្រចាំថ្ងៃហើយអញ្ចឹងចូលប្អូនមើលមកនេះតាដារានិកោមិញគ្រូបានណាលើមេផ្កាយច្រើនគេអញ្ចឹងគេធ្វើការគុំផ្កាយនឹងមួយមួយចាញ់ជាដារានិកោផ្សេងៗគ្នាមានចំនួន48ដារានិកោនឹងអញ្ចឹងតាដារានិកោដែលយើងបានឃើញនឹងមានការប្រែប្រួលដែរឬទេមានន័យថាម៉ោងដែលយើងមើលខកខុសគ្នាហ្នឹងវានៅទីតាំងដដែលអត់ឬក៏វាមានការប្រែប្រួលចា៎ តើការប្រែប្រូរនេះបណ្ដាលមកពីអីដែលយើងឃើញវាប្រែប្រូរហ្នឹងចឹងសូមបងប្អូនសង្កេតមើលក្នុងរូបនេះមានន័យថានេះគឺផែនដីយើងនៅកណ្ដាលផែនឬក៏បងប្អូននៅទីតាំងចំណុចមួយនៅលើផែនដីហ្នឹងហើយបងប្អូនសម្លឹងមើលទៅលើមេឃនេះនេះយើងមើលមើលហើយអាម្ដុំម្ដុំដែលបងប្អូនឃើញផ្កាយនេះនេះម្ដុំម្ដុំហ្នឹងហ៎ ម្តុំម្តុំគុំគ្នានេះគេឲ្យឈ្មោះវាថាតារានិកោហើយតារានិកោមួយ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 ឈ្មោះផ្សេងផ្សេងគ្នាមានដូចតារានិកោកូនភួរតារានិកោអ្នកប្រម៉ាញ់ម៉ាញ់យើងម៉ាញ់នឹងតារានិកោអីគេគេហៅកោឈ្មោះតារានិកោត្រីតារានិកោអីគេអ្នកខ្មាន់ធ្នូក្តាតារានិកោក្តាមអីផ្សេងផ្សេងគេដាក់ឈ្មោះមានដល់ទៅ48អញ្ចឹងយើងមើលបើសិននេះបងអូននៅទីតាំងហ្នឹងឥឡូវមើលក្នុងរូបភាពរបស់គ្រូតាតារានិកោប្រែប្រួលអត់វានៅទីតាំងដដែលអត់ ចាអត់ទេគឺវាហាក់ដូចជាប្រែប្រួលឃើញទេមិញវានៅនេះវាហួសមកចောင်းហឃើញទេមករហូតចាអញ្ចឹងជួរចូលចំណុចរបស់យើងបងប្អូនសង្កេតមេឃហ្នឹងណាយើងឃើញថាតារានិកោរបស់យើងគឺវាអត់មានការប្រែប្រួលទេអូសំទោសប្រសិនមកយើងសង្កេតមេឃនៅពេលយប់ហ្នឹងបងអូននឹងឃើញតារានិកោបងអូនសង្កេតមកខុសគ្នា ដារានិកោនឹងមានការប្រែប្រួលគឺຫມិច្ចបងប្អូនអ៊ំបងប្អូនសង្កេតនឹងម៉ោងឪនម៉ោង7បដិញពេលយប់នឹងម៉ោង7បងប្អូនសង្កេតមើលលហូតមកម៉ោង7ម៉ោង8ម៉ោង9បងប្អូននឹងឃើញដារានិកោវារះពីទឹះអីគេវាអាចដារានិកោឬក៏ប្រចាំជាពិសេសបងប្អូនសង្កេតឃើញប្រចាំច្រើនគេវារះពីទឹះខាងកើតបដិញមកលេចនៅទឹះខាងខាងលេចនេះបានន័យខ្លួនយេករះនៅទឹះខាងកើតធ្វើដំណើរឆ្ពោះទៅ மேற்க នឹងលេចនៅទឹះខាង ខាងលេចហើយព្រះអាទិត្យយើងក៏ដូចគ្នាដែរពេលព្រលឹមឡើងយើងឃើញមិនបាច់សង្កេតអីច្រើនទេចောင်းណាស់ស្វាមិ៍ប្រចាំថ្ងៃយើងអាចសង្កេតព្រះអាទិត្យក៏បានដែរយើងមើលពេលព្រឹកវិរៈពទុះខាងណាមកណានេះវិរៈពទុះខាងកើតវាលេចទៅវិញទៅខាងណីដែរព្រះច័ន្ទដូចគ្នាវិរៈនៅទឹះខាងកើតវាលេចទៅវិញនៅទឹះខាងខាងលេចដែរអញ្ចឹងដូចគ្នាដែរហើយយើងមើលទៅหาដូចជីអីគេ នៅលើព្រោះមិនយើងមិននិយាយថានៅលើទាំងអស់ហ្នឹងយើងហៅថាស្វាមមេឃមែនអត់ចឹងហាដូចជាស្វាមមេឃទាំងអស់ហ្នឹងធ្វើដំណើជុំវិញផែនដីយើងចឹងដូចក្នុងរូបនេះចឹងគឺព្រះត្តិតតារានិករទាំងអស់ធ្វើចောင်းណាជុំវិញយើងតើជាស្ដែងវាធ្វើដំណើជុំវិញយើងមែនអត់ចាបងអូនគិតមើលតើជាស្ដែងវាធ្វើដំណើជុំវិញយើងមែនអត់ហាឲ្យវិញយើងឃើញណែវាធ្វើជុំវិញយើងដល់ម្ដាមកពីអីចានេះតាមការប៉ុត វាមិនមានចលនាទេពួកវានឹងតែយើងឃើញវាធ្វើចលនានេះជុំវិញយើងនឹងណាទាំងប្រើអតតទាំងអីនឹងគឺផែនដីយើងខ្លួនឯងមានចលនាគេយើងរៀនមកមុនមួយគ្នាគឺចលនារង្វើខ្ញាល់របស់ផែនដីយើងទេតែឃើញធ្វើឲ្យយើងឃើញអងទាំងអស់នោះប្រែប្រែប្រួលណាវិរៈវិការទៅលិចនឹងបើសារចលនារង្វើខ្ញាល់របស់យើងជុំវិញខ្លួនឯងចាតែខ្ញុំតែទស្សនៈនេះ ពីសម័យមុនដែលយុត្តមមានបច្ចេកវិទ្យាចម្រើនការសិក្សាដោយការសង្កេតភ្នំភ្នែកដោយការឆ្លៀវវៃរបស់គាត់តាមរយៈការកត់ត្រាឃើញនឹងពីសម័យមុនគេជឿថាមិនមែនមកពីចរណារបស់ខ្ញាល់ប្រភេទនេះយឹងទេគឺបណ្ដាលមកពីពតជាស្វាមមិនធ្វើចរណាជំនាញយើងមែនអាហ្នឹងសម័យមុនណាប៉ុន្តែឥឡូវអត់ទេយើងមានការវិចចម្រើនចឹងតើបយើងដឹងថាអីគេនេះគឺដោយសារចរណារបស់ខ្ញាល់របស់ផែនដីយើងទេទឹកធ្វើយើងឃើញឬ ឃើញអង្គនៅលើ மே ចធ្វើដំណើរពីកើតបម្លិចនឹងណានេះចាអ្នកគ្រូនិយាយអញ្ចឹងយើងចូលចំណុចមួយទៀតអ្នកគ្រូបង្ហាញទៅលើតារានិកោឧទាហរណ៍កាន់តែច្បាស់ហើយនេះគឺតារានិកោមួយយើងហៅថា big deep big deeper ឬក៏យើងនិយាយថាគេហៅថាឆ្កែធំអីចឹងណា lain នឹងឬក៏ដូចជាបោចតារានិកោបោចទឹកចាអានេះនៅអាចយើងសង្កេត மே ចទៅលើ மே ចនៅក្នុង អត្តកូលខាងជើងយើងមើលម៉ោងខុសគ្នានេះទីតាំងរដានិកប៊ីកឌីផើហ្នឹងទីតាំង2ម៉ោងមាននៅឡាយនេះ2ម៉ោងក្រោយយើងមើលទៅដល់4ម៉ោងរហូតបាស2ម៉ោងក្រោយទៀតនេះ2ម៉ោងមកបន្ទាប់មកចូល4ម៉ោងតារដានិកហ្នឹងមិនដែរចំណុចចុចនេះវានៅទីតាំងដដែលអត់អត់ដដែលទេឃើញប្រែប្រួលមុខអូ2ម៉ោងបន្តទៀតបូក2ម៉ោងបន្តទៀត6ម៉ោងនេះម៉ោងទី6ទីតាំង យើងឃើញខ្ញុំនៅកន្លែងណាវិញប្រែព្រួលរហូតនៅទីតាំងកន្លែងណាឃើញមាននៅទីតាំងតដដែលអត់ចា៎វានៅទីតាំងដដែលទេគឺមានការប្រែព្រួលបងប្អូនសង្កេតម្ដងពីម៉ោងពីម៉ោងរហូតដល់ឃើញកុំលៀតវាកាន់តែច្បាស់អត់នៅទីតាំងដដែលទេនេះយើងមើលនៅក្នុងអត្តកូខាងជើងរបស់យើងប្រទេសកម្ពុជាវិញគឺស្ថិតនៅក្នុងអត្តកូខាងជើងចំពោះនៅអត្តកូខាងត្បូងវិញក៏ដូចគ្នាដែរនេះគេមើលក្នុងម៉ោងដូចគ្នានេះចាប់តាំងមើលទៅកាន់តកាយហ្នឹងពីម៉ោង មើលទីតាំងថាម៉ោង2ចុះមកម៉ោង4យើងមើលផ្កាយនឹងនេះឃើញហីកុំលាតຫມាច់មកដល់ម៉ោង6ព្រឹកទីតាំងមិនដែរឃើញហីអញ្ចឹងវាអត់នៅទីតាំងត台ទេវាប្រែព្រួលចាអញ្ចឹងការប្រែព្រួលនោះឧស្សាហ៍អីយើងមិនម៉ោង6ចាប់ដើមម៉ោង6វិញយើងមិនរត់ភ្លឺវិញមែនអត់អញ្ចឹងមកនៅផានដេយើងចាប់តាំងវល់ជាមួយខ្លួនឯងហ្មងនឹងចាចាល់ណាជាមួយខ្លួនឯងអញ្ចឹងយើងចូលចំណុចមួយទៀតណាកាន់តែច្បាស់ទៀតយើងពីចរណាប្រចាំថ្ងៃដល់ដែរ គឺនៅលើដែលយើងនិយាយថាស្វាមိတ်ជាមួយផែនដីយើងមិញហ្នឹងណាគឺចំណុចទីនៅលើស្វាមိတ်អត់ប្រែប្រួលទេតែมันធ្វើចលនាសោះដែលយើងអាចកំណត់វាបានហើយវាមានផលប្រយោជន៍យើងសម្រាប់កំណត់ទិសនៅលើផែនដីយើងទៀតគេហៅថាប៉ូលមេខាងជើងនិងប៉ូលមេខាងត្បូងតាប៉ូលមេខាងជើងវានៅទីតាំងកន្លែងណាប៉ូលមេខាងត្បូងមានទីតាំងកន្លែងណាសូមបងប្អូនមើលស្វាមိတ်ទាំងអស់គ្នាចា៎កន្លែងនេះ គឺគេចំណាំផ្កាយប៉ូលស្វាមីទី1គេនិយាយខាងជើងនិងខាងត្បូងខាងកើតនិងខាងនោះខាងលិចអញ្ចឹងវាមានផ្កាយប៉ូលមួយគេហៅ North Star នេះផ្កាយប៉ូលខាងជើងអញ្ចឹងអ្នកធ្វើដំណើរតាមផ្លូវទឹកគឺពីសម័យមុនឲ្យមានត្រីវិស័យមានអីទេអ្នកណាដែលចេះមើលផ្កាយតារាសាសហ្នឹងគឺគេចាត់ទុកថាអ្នកពូកាយហើយណាឲ្យតែចំណាំចេះមើលផ្កាយមើលមេឃផ្កាយនឹងជាផ្សេងគឺធ្វើចំណាំផ្កាយប៉ូលរรอบផ្កាយប៉ូលនេះឃើញ ចឹងគេដឹងថាទឹះខាងហ្នឹងគឺទឹះខាងជើងអត់ប្រែប្រួលទេនេះចា៎អញ្ចឹងយើងមើលស្វែមេកយើងវិញម្ដងកន្លែងចំណុចមួយនេះនេះគឺស្វែមេកមួយកណាត់ពួកយើងយើងមើលឃើញតែមួយកណាត់ទេមើលចំហៀងតិចយើងមើលអត់ឃើញទេដោយសារផែនដីយើងមានរាងស្វែឬរាងមូលហ្នឹងណាចា៎អញ្ចឹងនេះឧទាហរណ៍ទីតាំងកន្លែងនេះតោកាយអឺប៉ូលមេកខាងជើងនៅទីតាំងកន្លែងណានេះកន្លែងនេះគេហៅថាប៉ូលមេកខាងជើងប៉ូលមេកខាងជើង គឺវាថាត់នៅចំពីលើពោលមេខាងជើងរបស់ផែនដីយើងដែរចំណុចមួយទៀតដែលប្រែព្រួលយើងហៅថាពោលមេខាងក្បូងពោលមេខាងក្បូងវានៅផ្នែកខាងក្រោមនេះទម្លាក់មកវាចំជាមួយនឹងពោលមេខាងក្បូងរបស់ផែនដីយើងដែរណាចឹងចំណុច2ហ្នឹងគឺអត់ប្រែព្រួលទេនេះហើយនៅចំណុចហ្នឹងគឺមានកាយពោលនឹងមួយហើយពោលមេខាងជើងហ្នឹងគឺវល់ជុំវិញកាយពោលវានឹងដែរកាយពោលខាងជើងហ្នឹងចំណែកផែនដីគឺវល់ចំវល់ ចាំអីគេអាប់ដិតខាងជើងនឹងដែរណានេះចាអញ្ចឹងបាននិយាយថាចំណុច2ហ្នឹងអាប់ប្រែព្រួលទេងាយស្រួលយើងរកទិសរកអីនឹងឯងចូលចំណុច1ទៀតនេះយើងនិយាយមិញយ៉ံ2ប៉ូលមេកអញ្ចឹងវាអាប់ប្រែព្រួលណា2ហ្នឹងចំណុច2ហ្នឹងហើយអាផ្នែកប៉ូលមេកខាងជើងប៉ូលមេកខាងបងមានប្រយោគច្រើនចំពោះអ្នកធ្វើអំណាផ្លូវទឹកផ្លូវគោកអីផ្សេងៗនឹង ចឹងឥឡូវយើងមកមើលចំណុចមួយទៀតកាន់តែច្បាស់រូបភៀបស្វាមេជជាមួយផែនដីយើងនៅដែរទៀតនៅក្នុងនឹងវាមានផែនដីយើងគឺមានអឺពោលយើងមានពោលខាងជើងពោលខាងត្បូងយើងមានអេក្វាទ័រនៅក្នុងនេះគឺដូចគ្នាវាមានពោលខាងវាមានអឺលក្ខណៈខាងជើងពោលមេខាងជើងពោលមេខាងត្បូងវាក៏មានខ្សែមួយដែលកាត់ពោលមេទាំងពីរនឹងកាត់ស្វាមេទាំងពីរនឹងដែរគេហៅថាអេក្វាទ័រមេចានេះ ចឹងឥឡូវយើងមកមើលនិយមន័យវាទាំងអស់គ្នាប៉ូល мей ខាងជើងជាចំណុចសំលមត់តែស្ថិតនៅចំពីលើប៉ូលខាងខាងជើងដូចខ្ញុំបានពន្យល់យើងមិញចឹងនេះជាចំណុចប្រឌិតទេណានៅតែវាមានប្រ ਾਇ ប៉ូលនឹងដែរនៅចំពីលើយើងណាប៉ូល мей ខាងតបងជាចំណុចសំលមត់ដែរស្ថិតនៅលើប៉ូលខាងក្បូងនេះ នេះប៉ូលមេជណាមួយទៀតយើងហៅថា equarter maize នេះខ្សែនេះគឺខ្សែ equarter maize ចាគេដាក់ celeryal equarter វានៅចំពីលើ equarter ផែនដីយើងដែរណានេះចាអញ្ចឹងចំណុចនេះយល់ទេហើយហេតុអីបានយើងត្រូវដឹងប៉ូលមេជប៉ូលមេជខាងជើងនឹង ផូនមេទាំងពីរនឹងមានប្រយោជន៍ណាស់គេប្រាប់ក្រោយប៉ូលនេះដើម្បីអឺដូចខ្ញុំប្រាប់មិនអញ្ចឹងធ្វើដំណើរមានប្រយោជន៍ចំពោះអ្នកធ្វើដំណើរតាមផ្លូវទឹកនិងផ្លូវគោកហើយមួយទៀតវើយើងយើងប្រាស្រ័យវានឹងដើម្បីចពោះភូមិសាស្ត្រឬផែនដីយើងដែរដើម្បីធ្វើកំណត់អីគេអឺយើងហៅថាផែនទីឬផែនដីយើងដែរណាផែនទីឬលើផែនដីយើងដែរដែលកំណត់វាយកពោភូមិសាស្ត្រខាងជើងនឹង រាងកាយប៉ូលនឹងយើងហៅថាប៉ូលភូមិសាស្ត្រចានេះចំណុចក្រាយប៉ូលអញ្ចឹងយើងចូលចំណុចមួយទៀតយើងនិយាយអំពីចលនាប្រចាំឆ្នាំអូចលនាប្រចាំឆ្នាំគឺយើងនិយាយអំពីចលនាដែលបោះផែនដីយើងមិនមែនវិលជុំវិញខ្លួនឯងទេដោយសារផែនដីយើងវាវិលចលនាជុំវិញព្រះអាទិត្យដែរអញ្ចឹងធ្វើឲ្យយើងឃើញរដូវនិករប្រែប្រួលពីមួយឆ្នាំបានន័យថាពីមួយខែទៅមួយខែផ្សេងៗគ្នាចា អញ្ចឹងដូចក្នុងរូបភាពនេះគឺបង្ហាញអំពីចរណារប្រចាំឆ្នាំរបស់ផែនដីយើងជុំវិញព្រះអាទិត្យតារានិកោប្រែប្រួលជារឿងរ៉ាវខែនិងតាមរដូវនៅពេលដែលផែនដីធ្វើដំណើរដល់បាននេះធ្វើចរណារជុំវិញព្រះអាទិត្យនេះជុំណារជុំវិញព្រះអាទិត្យធ្វើឲ្យយើងធ្វើឲ្យយើងនេះមើលអានេះខ្ញុំគ្រាន់ឧទាហរណ៍ផែនដីយើងបោះជុំវិញព្រះអាទិត្យកន្លែងនេះកាត់តារានិកោនេះព្រះអាទិត្យផែនដី ចឹងធ្វើយើងមើលមកលើមេខឃើញដារានិកោផ្សេងផ្សេងគ្នាអញ្ចឹងអានេះគេហៅថាដារានិកោប្រចាំប្រចាំប្រែប្រូតាមລະដូវណាឬក៏ប្រចាំឆ្នាំនឹងឯងចា៎អញ្ចឹងដារាទំនើបបានដាក់ឈ្មោះដារានិកោប្រចាំខែទាំង12ថាដារានិកោប្រចាំລະដូវមួយនឹងឯងហើយមនុស្សសម័យមុនសង្កេតពេលវេលាហេតុអីបានត្រូវដឹងពីវាសម័យមុនគឺគេប្រើដារានិកោនឹងគឺដើម្បីដឹងពីពេលវេលាดำដោះពេលវេលាឯគេ អឺបានន័យថាប្រមូលផលឬក៏រដូវឯហ្នឹងតាមតារានិកោហ្នឹងដែរគាត់សង្កេតតាមហ្នឹងដល់អត់មានប្រតិទិនមានអីត្រឹមត្រូវទេចាយើងចូលចំណុចមួយទៀតចាមួយទៀតក្នុងរូបភាពចរនាប្រចាំឆ្នាំហ្នឹងដែរតារានិកោហ្នឹងយ៉ាងម៉េចចាពេលដែលយើងសង្កេតទៅគឺថាចេះពលិភព្រះអាទិត្យបានបាំងផ្នែកមួយខាងនៃវាលមេឃ តែធ្វើឲ្យយើងមិនអាចមើលឃើញតារាមានន័យថាម៉េចកន្លែងនេះពលឺព្រះអាទិត្យບາງផ្នែកម្ខាងនៃស្វាមមេឃធ្វើឲ្យយើងមិនអាចឃើញតារាសូមមើលមករូបភាពនេះឧទាហរណ៍ប្អូននៅក្នុងខែគេមិถุนាណាអញ្ចឹងយើងឈោមជាមួយនឹងពលឺព្រះអាទិត្យផ្នែកខាងក្រៅនេះយើងមើលឃើញផ្កាយទាំងអស់នឹងអត់អញ្ចឹងយើងមើលឃើញទេដូចជាកូនភ្លោះ ពោះឈ្មោះជៀមឈ្មោះកណ្ដាមិននឹងយើងមើលឃើញទេដោយសារអីគេពលឺព្រះអតិតបាំងពលឺព្រះអតិតមិនភ្លឺអញ្ចឹងយើងមើលឃើញផ្កាយនៅខាងខ្រុយព្រះអតិតនឹងអត់យើងមើលអត់ឃើញទេបានន័យថាលើនឹងឧទាហរណ៍លើនឹងយើងមើលទៅលើមុខយើងយើងមើលឃើញផ្កាយអត់ឃើញក្រុមផ្កាយឬក៏ឃើញតារានិកោទាំងអស់នឹងអត់គឺយើងមើលអត់ឃើញទេណាគឺលក្ខណៈបែបហ្នឹងបានន័យថាពលឺព្រះអតិតបានបាំងវាមេមួយច្រៀងនឹងហើយនេះដូចខ្ញុំនិយាយក្នុងឃ្លានេះអញ្ចឹង បន្តមកទៀតនៅដើមខែមិថុនាតារានិកោកោឈ្មោះត្រូវឧទាហរណ៍នៅក្នុងខែដើមខែមិថុនាតារានិកោកោឈ្មោះត្រូវបានបាំងឃើញហ្នឹងនេះតារានិកោកោឈ្មោះនេះខែមិថុនាបាំងហើយមើលឃើញទេបន្តមកព្រះអត្តលេចយើងអាចមើលឃើញតារាឯគេតារានិកោកូនភ្លូសវិញនេះមើលឃើញព្រោះដោយសារកន្លែងនេះព្រះអត្តនៅកណ្តាលនេះមិនផែនដីយើងណានេះគឺព្រះអត្តនៅកណ្តាល ផែនដីខែមិថុនាយើងមើលទៅចំកន្លែងនេះពលិព្រះទឹកបางនៅពីក្រោយអឺតារានិកោកគោឈ្មោះនៅពីក្រោយនេះអញ្ចឹងវាចំយើងយឺមអត់ឃើញទេប៉ុន្តែនៅពេលដែលយើងលង្ហិតតិចមក6ឬ7យើងចាប់ផ្ដើមរៀបវល់បីលង្ហិតយើងមើលឃើញតារានិកោកគោនកូនភ្លោះវិញណាជំបានឃ្លៀននេះគឺនិយាយបែបហ្នឹងតែតិចលិចយើងអាចមើលឃើញតារានិកោកគោនកូនភ្លោះហើយនៅក្នុងខែជើងមេខັງលិចដល់ពេលនៅក្នុងខែគេស្័យហាវិញតារានិកោអីគេ ដារានិកោក្តាមត្រូវបាំងម្ដងឃើញទេមើលឃើញហើយយើងអាចមើលឃើញដារានិកោឯគេដារានិកោសឹងវិញនេះឧទាហរណ៍ក្នុងខែសីហាដារានិកោក្តាមវាចំនៅជើង මේ ជហ្នឹងភ្លឺយើងមើលឃើញទេប៉ុន្តែនៅពេលល្ងាចបន្តិចយើងអាចក្លេចមកឃើញដារានិកោសឹងវិញណាចាននេះយើងបាត់អត្តន័យញឹមនិយាយខាងក្រោមនេះឃ្លាខាងក្រោមនេះនៅខែសីហាយើងអាចមើលឃើញដារានិកោក្តាមទេប៉ុន្តែយើងអាចមើលឃើញដារានិកោអីគេ គឺសឹងចានេះគឺជាចលនាយគេប្រចាំឆ្នាំរបស់យើងនឹងដែលយើងហៅថាដរានិកោប្រចាំរដូវរបស់យើងមានទាំង12ហ្នឹងចាអញ្ចឹងខ្ញុំសូមរៀបរាប់ប្រាប់បន្តិចវិវរយើងអត់ដឹងថាខែមួយទៅដរានិកោអីអញ្ចឹងនេះខែមួយគឺដរានិកោប៉ែខែ2គឺអ្នករែកទឹកខែ3គឺដរានិកោត្រីខែ4ឈាមឈ្មោលខែ5កោឈ្មោលខែ6កូនផ្លោះខែ7ក្តាមខែ8សឹង ខែ9ស្ត្រីប្រមជ្ឈារីខែ10ជញ្ជីងថា២ខែ11ខ្សាដំរីខែ12យើងគឺតារានិកោខ្មမ်းធ្នូចុងក្រោយគេខែ12ណាចាទាំង12ហ្នឹងអញ្ចឹងបងប្អូនអាចកើតតាមថ្ងៃខែបងប្អូនអាចមើលខ្លួនឯងទៅនៅក្នុងថ្ងៃបងប្អូនតើត្រូវនឹងតារានិកោប្រភេទអីចាអញ្ចឹងមេរៀនមកគ្រោះអ្នកគ្រូនៅថ្ងៃនេះបានមកដល់លេខគេ ចောင်បងប្អូនមានតែ២ចំណុចនឹងទេគឺចរនាប្រចាំអ្វីទៅដែលហៅថាស្វាមេឃអ្វីទៅដែលហៅថាចរនាប្រចាំថ្ងៃកើតឡើងយ៉ាងម៉េចចុះចរនាប្រចាំឆ្នាំវាកើតឡើងដោយសារអីណាតែប៉ុណ្្នឹងទេអញ្ចឹងសូមអឺមកដល់ទីបញ្ចប់ហើយមេរៀនរបស់អ្នកគ្រូអញ្ចឹងដោយសពដងអញ្ចឹងមុននឹងបញ្ចប់អ្នកគ្រូត្រូវសង្ឃឹមមេរៀនឡើងវិញថាចង់ដល់បងប្អូនចេះអីខ្លះដែរចាអញ្ចឹងឥឡូវយើងមកដល់ចំណុចមេរៀនរបស់យើងវិញចូលឆ្លើយសំណួរអ្នកគ្រូមើល មិញអ្នកគ្រូបយលនិយាយហើយស្អីតែហៅថាតារានិកោមានទាំង12មិញនឹងអាហ្នឹងប្រចាំរដូវរបស់យើងហ្នឹងតែវាមានច្រើនទៀតចឹងអាចឲ្យនិយមន័យស្អីទៅដែលហៅថាតារានិកោហ្នឹងមានន័យថាម៉េចតារានិកោមានន័យថាគឺជាក្រុមតារានៅលើមេឃដែលភ្ជាប់បានជារូបមនុស្សសัตว์ឬវត្ថុប្រាប្រាសទៅតាមឯគេ ភិកចារាមប្រវត្តិនៃរឿងនិទាននិងវិបវធររបស់ជុនជុនជាតិចាអញ្ចឹងនេះយើងហៅថាតារានិកោឬក៏វិធីងាយយក clay យើងអាចនិយាយបានថាតារានិកោគឺជាក្រុមកាយដែលខ្ចប់ឬក៏បំក្នុងគ្នាជញ្ជួយជូរូបរាងឲ្យໄວមួយដូចជាវត្ថុមនុស្សឬក៏សត្វនិយាយ clay ហ្មងក៏បានដែរចាចំណុចមួយទៀតចាតើកម្មប្រែអំពីរឿងតារានិកោទាំង12 ម៉េចនឹងបណ្ដាមកពីអីមោះងងនិយាយអាប្រចាំថ្ងៃគឺទូទៅឥឡូវយើងនិយាយរានិកោទាំង12មិញនេះចាទាំងអកាប្រែព្រូតរានិកោទាំងហ្នឹងបណ្ដាមកពីអីចាកាប្រែព្រូតរានិកោហ្នឹងបណ្ដាមកពីអីមិញជាប្រចាំថ្ងៃនិងតាមរລະដូវហ្នឹងបណ្ដាមកពីនេះយើងមិនអាចចរណាប្រចាំថ្ងៃហ្នឹងតាកតងចរណានឹងវាខ្ញាល់បោះផែនដៃ អាទាំង12មិញខ្ញុំកាត់រានិកោទាំង12មិញគឺចលនានឹងវល់ជុំរបស់ផែនផែនដីយើងណាចាអញ្ចឹងមានចំណុចអីឆ្ងល់ទៀតទេអញ្ចឹងចំណុចពិសេសរបស់គ្រូគឺចង់បានឲ្យយើងពីរចំណុចហ្នឹងដឹងថាអាប្រចាំថ្ងៃយើងហ្នឹងបੰ다មកពីអីការប្រែប្រួលនៃផ្កាយអង្គទាំងអស់ហ្នឹងណាចាចំណុចពិសេសរបស់វានេះដល់ពេលអាយើងឃើញស្តារសាញទាំង12យើងនោះឬក៏រានិកោទាំង12នេះ ដោយសារចលនារង្វល់ជុំរបស់យើងជុំវិញព្រះត្តហ្នឹងចា៎អញ្ចឹងការរៀនបងអ្នកគ្រូថ្ងៃហ្នឹងបានមកដល់អីគេទីបញ្ចប់ដែរហើយអញ្ចឹងមុននឹងចប់អ្នកគ្រូតែងតែមានការនិយាយបងអូនធ្វើចំណិចដើម្បីយើងភ្ជាប់ទៅមេរៀនបន្តទៀតណាអញ្ចឹងដូចសពដងអញ្ចឹងនេះ បើយើងសង្កេតដំណើរព្រះ attet ឥឡូវឲ្យបងអូនសង្កេតដំណើរព្រះ attet វិញមិញយើងសង្កេតមេឃទូទៅឥឡូវសង្កេតដំណើរព្រះ attet វិញម្ដងយកតាព្រះ attet បានហើយបើសង្កេតព្រះដំណើរព្រះ attet 1ឆ្នាំទៅលើស្វាមមេឃតើដំណើរនេះមានការប្រែប្រួលដែរឬទេអូនេះបបាដែរតើបងអូនទៅ search internet អីបន្ថែមទៅមើលខ្លួនឯងម្ចាស់ថ្ងៃហើយសើចបន្ថែមទៀតណាព្រោះมันអាចសិក្សាពេញ1ឆ្នាំបាននេះព្រោះយកទៅវិញខ្លីចាអញ្ចឹង អាច search internet អីបន្ថែមនេះគ្រូបើសង្កេតដំណើរប្រាឥតពេញមួយឆ្នាំនៅលើ sphere map តើដំណើរនេះមានការប្រែប្រួលដែរឬទេអូបើមានការប្រែប្រួលតាប្រែប្រួលយ៉ាងដូចម្ដេចចាបើមានការប្រែប្រួលតាប្រែប្រួលយ៉ាងដូចម្ដេចសូមបងប្អូនទៅស្ rawd ជ្រាវសម្លូពីនេះឲ្យអ្នកគ្រូណាសប្ដាក្រោយយើងជួបគ្នាវិញយើងនឹងបន្តចំណុចនេះហើយបើអ្នកគ្រូនឹងពន្យល់បន្ថែមទៅលើចំណុចទាំងអស់នេះចាអញ្ចឹងការបង្រៀនរបស់យើង អឺរបស់ខ្ញុំនៅថ្ងៃនេះបានបានចប់ហើយកិច្ចការផ្ទះដាក់ឲ្យបងអូនឯងកំភិតចូលរួមធ្វើផងអញ្ចឹងអឺនាងខ្ញុំក៏សូមអរគុណចំពោះមេដាបៃដានិងអាណាព្យាបាលហើយព្រមទាំងបងប្អូនដែរដែលបានស្ដាប់ដោយយកចិត្តទុកដាក់ជាមួយអាណាចការបង្រៀនរបស់នាងខ្ញុំណាចាអញ្ចឹងសូមជូនពរអ្នកទាំងអស់គ្នាឲ្យមានសេចក្តីសុខសុខសบายជាផុតពីជំងឺចាសូមអរគុណ